អនុញ្ញាតសូមលំអរកាយគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនលោកយាយលោកតាប្រិយមិត្តទាំងនៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសបាទជាទីគោរពរាប់អានទាំងអស់គ្នាបាទថ្ងៃនេះបាទខ្ញុំបាទសូមស្វាគមន៍បាទជាថ្មីម្ដងទៀតហើយបាទនៅក្នុងកម្មវិធីស្វែងយល់អំពីសុខភាពបាទមិនភ្លេចទេថ្ងៃនេះខ្ញុំបាទនឹងមានអ្វីថ្មីបាទយកមកចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាក់ទងទៅនឹងរុក្ខជាតិឱសថបាទដើម្បីឲ្យពុកម៉ែបងប្អូនបាទទទួលជ្រាបដឹងនៅរុក្ខជាតិបាទសាមញ្ញនៅក្បែរផ្ទះតែយើងអាចប្រើប្រាស់ជាឱសថបុរាណបានហើយសូមជំរាបជូនទៅដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់គ្នាផងដែរថាវីដេអូដែលខ្ញុំធ្វើទាំងអបាលនេះគឺសុទ្ធតែឆ្លងកាត់ការសិក្សាស្រាវជ្រាវយ៉ាងច្បាស់លាស់បាទដោយមានឯកសារបញ្ជាក់ត្រឹមត្រូវបាទដើម្បីជាទំនុកចិត្តមួយក៏ដូចជាផ្ដល់ប្រសិទ្ធភាពខ្ពស់ជូនទៅដល់ពុកម៉ែបងប្អូននៅក្នុងការប្រើប្រាស់បាទជាការពិតណាស់ថ្ងៃនេះខ្ញុំបាទនឹងជូនពុកម៉ែបងប្អូនប្រិយមិត្តបាទមកស្គាល់អំពីព្រះក្លបបាទព្រះក្លបគឺជារុក្ខជាតិឱសថមួយយ៉ាងរបស់ខ្មែរយើងដែលតពីជីដូនជីតាយើងជាយូរណាស់មកហើយរហូតដល់មានការកត់ត្រានៅក្នុងសិភៅរុក្ខជាតិឱសថកម្ពុជាទៀតផងបាទចំពោះឈ្មោះនៃការហៅរបស់ដើមព្រះក្លបនេះពុកម៉ែបងប្អូនបាទមួយចំនួនគាត់ហៅថាបន្លាបង្ក្រាបអញ្ចឹងបងប្អូនណាបាទទាំងខ្ញុំទាំងគេក៏ខ្ញុំហៅថាអញ្ចឹងដែរបងប្អូនបាទថាបន្លាបង្ក្រាបបាទនិយាយឲ្យសាមញ្ញទៅបាទប៉ុន្តែអ្វីជាការហៅរបស់ពុកម៉ែបងប្អូនបាទក៏ហៅទៅមិនបញ្ហាទេប៉ុន្តែបើតាមសិភៅរុក្ខជាតិឱសថកម្ពុជាក៏ដូចជាវចនានុក្រមរបស់សម្ដេចសង្ឃរាជជួនណាតនោះបានបញ្ជាក់ថាឈ្មោះវាគឺព្រះក្លបបងប្អូនណាដែលខ្ញុំបានសរសេរជូននៅលើកញ្ចក់វីដេអូតែម្ដងបាទឥឡូវនេះចង់ដឹងថាតើរុក្ខជាតិបាទព្រះក្លបនេះបាទមានរូបលក្ខណៈភិនភាគបាទក៏ដូចជាលក្ខណៈពិសេសរបស់វាយ៉ាងណានោះសូមគោរពអញ្ជើញពុកម៉ែបងប្អូនបាទទៅតាមដានទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាបាទសូមគោរពអញ្ជើញបាទនេះបងប្អូនបាទព្រះក្លបបងប្អូនណានេះដោយពុកម៉ែបងប្អូនឃើញនៅកញ្ចក់អញ្ចឹងបងប្អូនដែលគាត់អត់ទាន់បានស្គាល់បងប្អូនណាបន្លាបក្រាបយើងហ្នឹងបងប្អូនបាទនិយាយសាមញ្ញទៅបាទហើយបាទលើពងភ្លៀងបងប្អូនអើយនេះសុកចិត្តមកថតទាំងភ្លៀងជូនពុកម៉ែបងប្អូនណាអត់អីទេបាទអញ្ចឹងបងប្អូនឃើញហើយបាទដើមនេះកាលណាបើយើងទៅគឺវានេះស្លឹកវាណាបាទព្រះក្លបគឺយើងវាទៅស្លឹកវាហ្នឹងគឺវាក្តោបតែម្ដងឧទាហរណ៍នេះបងប្អូនឃើញទេបាទវាចាប់ដើមបាទរួមស្លឹកវាតែម្ដងអញ្ចឹងសូមពុកម៉ែបងប្អូនពិនិត្យមើលលក្ខណៈរបស់វាបងប្អូនណាតាំងពីស្លឹកបាទតាំងពីស្លឹករហូតទៅដល់ដើមហើយមានបន្លាបងប្អូនមុតឈឺណាបងប្អូនណាមានបន្លានេះខ្ញុំដាក់ close up ឲ្យជិតឲ្យពុកម៉ែបងប្អូនឃើញច្បាស់តែម្ដងបាទកុំឲ្យមានការភ័ន្តច្រឡំបាទនេះបងប្អូនណានេះមួយនេះបងប្អូនណាមានបន្លានេះណាបាទអញ្ចឹងបងប្អូនពិនិត្យមើលឲ្យច្បាស់ទៅបងប្អូនណាបាទច្បាស់ទេបងប្អូនបាទអានេះផ្ការបស់វាមានលក្ខណៈចេះបាទហើយសម្រាប់ការដុសដាលនោះបងប្អូនតាមពិតអានេះគឺជាប្រភេទស្មៅអញ្ចឹងវាងាយដុសណាបងប្អូនណាបាទនៅតាមភូមិនៅតាមដីស្រែបាទភ្លឺស្រែនេះក៏មានដែរបងប្អូនបាទអញ្ចឹងនៅតាមទួលអីក៏មានដែរសម្បូរណាស់បងប្អូនណាហើយស្មៅប្រភេទនេះកាលណាយើងដើរជន់អីហ្នឹងមុតដៃមុតជើងបងប្អូនតែវាអត់មុតអីខ្លាំងខ្លាទេដោយសារបន្លាវាហ្នឹងវាតូចដែរទេបងប្អូនណាបាទហើយមួយទៀតបងប្អូនណាបងប្អូនមើលនេះអានេះស្លឹកខ្លះវាអាចមានចេញមកធៀងជាងមកវាអាចមាន4ឬក៏មាន2បងប្អូនអាចពិនិត្យមើលណាបាទនេះមាន4បាទនេះមាន4ណាបងប្អូនបាទវាល្អវាធំចឹង4បាទអាខ្លះវាមានតែ2ទេបងប្អូនបាទនេះវាមានតែ2ទេបាទអញ្ចឹង2ណាបងប្អូនបាទអានេះ2បាទអញ្ចឹងបានប៉ុណ្ណឹងបានបងប្អូនឲ្យចំណែកផ្កាវានេះបងប្អូននេះអានេះអត់ទាន់ត្រូវទឹកភ្លៀងទេបងប្អូនពិនិត្យមើលផ្ការីកណាបាទអញ្ចឹងផ្កាវានេះបើយើងនិយាយអំពីសន្តានរបស់វាគឺប្រភេទMimosa បាទតកូលរបស់ Mimosa គឺគេឆែតទេបងប្អូនបាទអញ្ចឹងតកូលគ្នាវាទេអានេះបងគាត់ថាវាដុះនៅលើគោកថាវាមានបន្លាណាបាទអញ្ចឹងតោះឥឡូវយើងទៅស្គាល់អំពីគុណប្រយោជន៍ឱសថបាទហេតុអីបើខ្ញុំបាននឹងអួតអាងយ៉ាងណាដូចនេះបាទបើចង់ដឹងមើលតើមានប្រយោជន៍អីខ្លះណាបងប្អូនបាទមិញភ្លៀងបងប្អូនបាទចេះស្រ័យបាទឥឡូវមិញពងថាអត់ភ្លៀងឥឡូវភ្លៀងហ្មងបងប្អូនឥឡូវជ្រក់មលុបនេះក៏មិនមលុបប្រហែលដែរបែបផ្ទះគេហើយដើមនេះបងក្រោយខ្នងនឹងដើមអីគេនេះដុះច្រើនណាមិនស្នោឯងបងប្អូនបាទដុះក្រោយខ្នងនឹងដើមអីគេទេបាទហើយចាំមកជ្រក់បន្តិចបាទបងប្អូនបាទតែយ៉ាងណាក៏ដោយក៏ឆ្លៀតធ្វើវីដេអូនេះឲ្យចប់ដើម្បីជូនពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនណាបាទព្រោះថារុក្ខជាតិនេះគឺល្អមែនទែនបងប្អូនបាទអញ្ចឹងនៅនឹងដៃខ្ញុំនេះបងប្អូនណាខ្ញុំដកមកខ្លះដើម្បី
nhưng mà phải hai chu mà đòn tiết cái lỗ phục mai bóng phôn score lọt toàn ba chân ai mơ bà đào bán bạn ở lớn thì đo phê được trong chủ nghĩa chu ông pi con sầm bát bà ở trong bát mình lơ ở bên ngay thế ông pi ở capra chỉ ở sốt ở ban tràn nút tê bạn bảo sân trình giấy pi nó không xịt hơi cứ trao nó bóng phôn á bạn trao này tên bà nhưng ai giấy tha sập côn bán á bóng phôn con trai ở quay được trong lơ dục một nick trong lơ tại bay chùm nói tê bạn bay chùm nói tung thúng đại cầm pông tay bạn chỉ chùm ngư đại cầm pông tay cài sợi hào mình tên được nôngประเทศกัมพูชีdương cả đôi chân nóเลยbị phục lộc bạn chùm ngư tí muối nó cứ tẹt tông từ nâng đầm rong nôm bạn đầm rong nôm tí pi nó cứ tẹt tông từ nâng chùm ngư lơ chiêm bạn hỏi tí bấy cứ tẹt tông từ nâng chùm ngư từ nôm emแต่ ម្ដង bạn chẳng số thả tá vì miền sầm mặt thiệp bà ở quấy hay dương prao là biệt mất bạn dương prao nâng cùng rất bạn màn và con màn này bằng phone bạn chắc bằng phone cùng toàn à ná bạn chui chụp subscribe nâng đại nhà rụt cần đăng oi con mùi mình mùi máu bằng phone á làm bây từ tua ban video việc trong ba chỉ riêng rồi tháng ngày bạn chẳng tí muối xôm xôm này dây ẩm pi đồng rong nôm rồi bọc mày bằng phone bạn chắc bọc mày bằng phone bạn chia về xe bằng phone này còn xoay vô tràn còn đăng ẩm pi con sầm bát nâng tu nệ ti rồi bọc đồng rong nôm bạn còn phải hai chỉ chặt vào ẩm háiที่พูดท่าบางโฟนดังไฮท่าดำร้องโน้มบัดคือเชียร์สไลเรียงดอกสำคัญแต่เลี้ยนนะบางโฟนนะบัดมวยบัดได้ช่วยชมรอบัดเจ็ดโพลในขนมสไลเรียงกายบ่อยยืนปากกาหน้าดำร้องโน้มบัดโคหรือดำร้องโน้มซอยบัดเพื่อเอาเรียงกายบ่อยยืนจกซอยบัดจกซอยกรุ๊ปประเภทแต่มาดองบัดกรุ๊ปประปอนสไลเรียงบ่อยยืนคือจกซอยเหมือนเต้นบัดคือดำร้องโน้มนี่คลังนะบางโฟนบัดปากกาหน้าดอลกัดอะไรดอลเลียงเชียมไฮคือมือเหมือนเชียร์เตะบางโฟนนะบัดจังสู้ท่าปลาประกราบนี่คือมีสมาธิเตะแบบจังเปรียคลอบนี่เปิดจะมีสมาธิปุ๊บนะบางบอกนะในขนมกาสมอาดดำรองโนมบ่อยเยื้องอ้อยละอ้อยประสาหลังวิ่งบางบอกนะอ้อยละอ้อยประสาหลังวิ่งขนมกาปลานุปกไม้บางพอนบาดกรอนแต่โยกบาดเปรียคลอบนี่บางพอนอาโยกบาดแจงรื้อกับบาดได้บาดแจงรื้อบางพอนเลี้ยงตึกไอสะอาดบาดบางพอนอยู่ต่อหาเลยงดบาดบางส่วนที่พวกไม้บางโอนมีมาซินสมงดบางโอนอยู่ตะดะตรงมาซินสมงดหายยกหมกกันนะบางโอนมั้ยกันเตยชีมาสาวบากันเตยชีมาสาวให้บางโอนช่องตึกบาช่องตึกกี่สายังน้องเหมือนทั้งไงยังอ่อยบานใบแก้วบามาแก้วยังดะมวยสับเปรี้ยดะมวยสับเปรี้ยกาแฟกับมันมวยสับเปรี้ยใบยังบาบางมวยสับเปรี้ยใบยังชรามันติดแม้แต่เอาอะไรเจบายังเลี้ยจมูกตึกขมุมันติดดำใบเอาวิมินเอาเชื้อโรคหอยหนึ่งซ้ำเอาสดกันแต่ผู้กายสะสดบางโพนอาจยำบางไงปีดองตื่นใบดองบางโพนถ้าเบิดบางโพนมีหลักเทียบยำใบดองกันแต่หล่อเฮ้ยประสันบางพวกไม้บางโพนบางนี่มาซินสมงูเต้บางโพนอาจปืนแช่กับบานได้บางโพนยกหันนะหันวีไอ้ตัวเมาส์บางเอายังโยตื่นลิงยกนงเตี้ยกระดาวลำมอมบางโพนบางเพลิงลำมอมเมาส์ยังลิงเอาเวียงูเอาเวียซุยให้บางโพนตกโยแต่ชงตายปีศาจไอ้หาการลิงนี่กับออยลิงกับออยเวียคล้อยจะบางคนนะบัดลิงบัดเพลิงละมอออยเวียงวดหล่อไอ้บางคนตกอยู่ชงตายบิซาเจียเรียงรอทั้งไงบางคนนะนั่งเพื่อเอาดำรองโนมระบบพวกไม้บางคนนั่นคือเลี้ยงสะอาดแต่มาดองบัดเนื้อเป็ดได้ดำรองโนมยังเลี้ยงสะอาดท้ายคือวิดำนาการภาษาเชียงมูลหายบางคนบัดให้มวยเทียบบางคนบัดเทียบทองตัวหนึ่งจุ่มงือเลือเชี่ยมให้หนึ่งจุ่มงือตึกโน้มไปบางคนนะบัดจังส้มไปเจาะพองได้ท้าบาดเราเบียปลาคือมันคกในเต้บาดบอสันจีปกไม้บองพลผับบะนกนงกายกตือทัวร์เชียมาเศร้าหรือก็ยกกำเล้าอยู่แต่ทัวร์จีตายบาดอยู่แต่สมงูทัวร์จีตายบองพลพอในห้าเลยงูถ้าอยู่แต่ดำตะโคบกับมาได้บองพลนะบาดจังบองพลโคบโดยขี้หมดไงใบดองบองพลนะทัวร์เอาบาดในขนมสไลเรียงบ่อยยืนนั่นคือเตะตรงตัวนั้นสายเชียมบ่อยยืนนั่นคือทัวร์อ้อยดำนาเชียมบ่อยยืนนั่นคือรถสวนจังเวียกัดมันทอยสมปีเชียมได้จีแฮดทัวร์เอายืนมันล้างสมปีเชียมได้หาทางจงมือเลือกเชียมนี่ของไหนบาดให้สำหรับปัญหาเชียดสกอร์ในขนมเชียมบางคนนะรูปกับเชียดแปลกครอบนี่บาดมาตามธนามโบราณบาดไอกษาโบราณยืนบาดคือบางหางอย่างฉบับทาคือเวียอาช่วยบาดช่วยบอลแกจัดกัดบอลทอยเชียสกอในขนมเชียมบาดกัดบอลทอยเชียสกอในขนมเชียมบานอย่างหล่อพวกไม้บองพอนอุซาบาดตัวเตี้ยนบาดดำตะคบบาดหรือก็ยืงโยกมาสาวบอกเวียมันก็ชงตะคบเวียหนึ่งช่วยบองพอนนะช่วยกัดบอลทอยในเชียสกอในขนมเชียมบานอย่างเช้าที่ท้องนะกำรัดบอกเวียคือบานหล่อกุศลจัง
បាទនេះគឺជាគុណប្រយោជន៍ដ៏អស្ចារ្យហើយសួរថាបងប្អូនណាវាមានប្រយោជន៍ច្រើនទៀតទេបងប្អូនមានច្រើនបាទសម្រាប់ស្ត្រីឆ្លងទន្លេរួចក៏ហូបបានបងប្អូនអាសាជិះក្បាលវិលមុខណាបងប្អូនអាសាហេវហត់អស់កម្លាំងហើយបងប្អូនបាទមួយទៀតស្លឹករបស់វាហ្នឹងបងប្អូនណាអាចជាបាលបាទរមាស់បាទកើតស្អូចបាទកើតតអកបងប្អូនដែលគាត់មុខរបួសបាទមានរបួសមានអីហ្នឹងក៏អាចបិទបានដែរអញ្ចឹងគឺច្រើនណាស់បងប្អូនសពគុណមែនទែនបាទអរគុណប៉ុណ្ណឹងបានហើយបងប្អូនណាកុំច្រើនពេកអញ្ចឹងសូមបញ្ជាក់ម្ដងទៀតថាអ្វីដែលខ្ញុំជំរាបជូនថ្ងៃនេះគឺខ្ញុំលើកតែ3ចំណុចគេទី1គឺតម្រងនោមទី2គឺលើសឈាមនិងទី3គឺជាតិស្ករនៅក្នុងឈាមរុក្ខជាតិប្រភេទនេះគឺមានសមត្ថភាពអាចលាងសម្អាតតម្រងនោមរបស់ពុកម៉ែបងប្អូនឲ្យល្អប្រសើរជាងមុនឲ្យសម្ពាធឈាមរបស់យើងនឹងដំណើរការល្អមួយទៀតបាទគឺជួយកាត់បន្ថយជាតិស្ករនៅក្នុងឈាមបាទអរគុណពុកម៉ែបងប្អូនបាទសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានៅក្នុងវីដេអូនេះបាទហើយក៏សូមអរគុណម្ដងទៀតដល់ពុកម៉ែបងប្អូនដែលចំណាយពេលវេលាក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់បាទទោះជាមេឃភ្លៀងយ៉ាងណាក៏ខ្ញុំនៅតែទ្រាំទ្របាទដើម្បីចុះមកដល់កន្លែងផ្ទាល់បាទមកបង្ហាញជូនផ្ទាល់ដល់ពុកម៉ែបងប្អូនឲ្យបានឃើញច្បាស់កុំឲ្យមានការភ័ន្តច្រឡំដែរសូមជូនពរពុកម៉ែបងប្អូនបាទនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌនេះឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាបាទធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយកុំភ្លេចបាទ3កុំ3ការពារអង្គបាទគណៈពេលនេះខ្ញុំបាទចង់នឹងទេសូមលំអរកាយគោរពលាសន្យាជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទ